ដៃយើង2អឺ2ซึ่งធ្វើសញ្ញាបូកចេះដៃស្ដាំយើងនៅនឹងដែរចេះ2បូក2ស្មើ4 4 ហ្នឹងមានន័យថាដៃយើង2បូកជាមួយជើងយើង2ស្មើ 4 តមកទៀត4នេះអ្នកគ្រូដាក់បញ្ចូលគ្នា4ណាហើយយើងធ្វើ4 4 បូក4 4 ស្មើ ស្មើ 8 8 8យើងធ្វើវិលអញ្ចឹងបានន័យថាទៅទាំង5ទាំង8តមកទៀតតា8 8 បូក បូក 8 8 ស្មើ ស្មើ 16 16 តែយើងចង្អុលស្គាល់បានន័យថាឆ្នាំអូន15 1 Oh my God! Wow! តទៀត16 16 បូក បូក 16 16 ស្មើ ស្មើ 32 32 32គឺតំណាងឲ្យធ្មេញរបស់យើង32 32 បូក បូក 32 32 ស្មើ ស្មើ 64 64 ន័យថា64យើងចាក់កោខ្នងហើយយើងចាក់កោខ្នងគឺយើងកាន់ឈើជ្រត់ហើយចឹងណាតមកទៀតតា64 64 បូក បូក 64 64 ស្មើ ស្មើ 128 128 អើយល់ហើយអញ្ចឹងគឺបានន័យថាយើងស្លាប់ហើយណា1 2 3 2 2ស្មើ4 4បូក4ស្មើ8 8បូក8ស្មើ16 16បូក16ស្មើ32 32បូក32ស្មើ64 64បូក64ស្មើ128 2បូក2ស្មើ4 4បូក4ស្មើ8 8បូក8ស្មើ16 16